បាទសួស្តីអស់លោកលោកស្រីយើងជួបគ្នាម្ដងទៀតហើយនៅក្នុងវគ្គនេះខ្ញុំនឹងបង្ហាញអស់លោកលោកស្រីអំពីការកែសម្រួលទិន្នន័យបាទប៉ុន្តែនៅផ្នែកនេះយើងនិយាយអំពីការកែសម្រួលទិន្នន័យក្នុងតារាង Attribute Table បាទបាទដូចខ្ញុំបានបញ្ជាក់កាលពីក្នុងវគ្គបណ្ដុះបណ្ដាលអញ្ចឹងថាទិន្នន័យភូមិសាស្ត្រទាំងអស់ត្រូវមានពីរចំណែកបាទមួយជាទិន្នន័យធរណីមាត្រមួយទៀតជាទិន្នន័យតារាងបាទដែលទិន្នន័យធរណីមាត្រផ្ទុកបាទព័ត៌មានអំពីរូបរាងរបស់វត្ថុនានាចំណែកឯទិន្នន័យនៅក្នុងតារាងផ្ទុកព័ត៌មានអភូមិសាស្ត្រឬក៏ព័ត៌មានមិនមែនភូមិសាស្ត្របាទនៅក្នុងវគ្គនេះយើងនឹងកែប្រែទិន្នន័យអភូមិសាស្ត្រនៅក្នុងតារាង attribute table វិញម្ដងបាទយើងសូមអរលោកលោកស្រីបើក QGIS មកបាទនៅក្នុងទិន្នន័យដែលខ្ញុំដាក់ជូនទៅយើងសាកល្បងយកទិន្នន័យមួយមកប្រើបាទខ្ញុំប្រើប្រាស់ទិន្នន័យនេះច្រើនដងញឹកញាប់ណាស់មកហើយបាទគឺទិន្នន័យអំពីទីតាំងភូមិបាទទីតាំងសំទុះទីតាំងឃុំទាំងប៉ុន្មាននៅក្នុងប្រទេសកម្ពុជាយើងទិន្នន័យនេះត្រូវបានបង្កើតឡើងកាលពីឆ្នាំ2014បាទរៀងចាស់បន្តិចហើយប៉ុន្តែយើងមិនមានមិនទាន់មានទិន្នន័យថ្មីទេនៅពេលដែលអស់លោកលោកស្រីបញ្ចូលទិន្នន័យមកអាចឃើញពណ៌វារៀងពិបាកមើលអញ្ចឹងអាចបដូរពណ៌បន្តិចទៅបាទខ្ញុំបដូរពណ៌ដាក់ពណ៌រៀងស្រាលជាងនេះបន្តិចបាទបាទអូខេអញ្ចឹងយើងឃើញហើយនេះបង្ហាញអំពីលក្ខណៈធរណីមាត្ររបស់ទិន្នន័យយើងយើងឃើញរូបរាងរបស់ព្រំដែនឃុំបាទយើងឃើញឧទាហរណ៍កន្លែងនេះជាព្រំដែនទន្លេសាបបឹងទន្លេសាបបាទអញ្ចឹងទិន្នន័យនេះយើងហៅថាទិន្នន័យភូមិសាស្ត្របាទនៅមានទិន្នន័យមួយប្រភេទទៀតដែលជាទិន្នន័យអភូមិសាស្ត្របាទដែលរក្សាទុកនៅក្នុង attribute table នេះបាទលោកលោកស្រីអាចចុចមកស្ដាំរួចហើយ open attribute table បាទនៅក្នុងនេះយើងឃើញតារាងមួយដែលមានលក្ខណៈប្រហាក់ប្រហែលគ្នាទៅនឹងអ្វីដែលលោកស្រីធ្លាប់ជួបប្រទះនៅក្នុងកម្មវិធី Microsoft Word Microsoft Excel សំទោសបាទយើងអាចទាញតារាងនេះឲ្យធំបន្តិចដើម្បីយើងមើលឲ្យឃើញគ្រប់ជួរឈររបស់យើងបាទប្រសិនបើអស់លោកស្រីសង្កេតឃើញថាមានចំណុចខុសឆ្គងឧទាហរណ៍ដូចជាឈ្មោះបាទឬក៏លេខអស់នេះបាទឬក៏ទំហំក្រឡាផ្ទៃបាទឬក៏អ្វីមួយដែលខុសនៅទីនេះអស់លោកស្រីអាចកែសម្រួលវាបានបាទកែសម្រួលវាហើយវិធីសាស្ត្រកែសម្រួលក៏ដូចជាក៏មិនមានអ្វីខុសប្លែកពីវិធីសាស្ត្រកែសម្រួលធរណីមាត្រដែរអស់លោកស្រីចាប់ផ្ដើមដោយការបើក editing mode នេះបាទគឺយើងបើកវាដោយចុចលើសញ្ញាខ្មៅដៃនេះបាទនៅពេលដែលយើងចុចលើសញ្ញាខ្មៅដៃនេះអស់លោកស្រីឃើញការប្រែប្រួលបាទ icon នៅលើនេះអានេះបញ្ជាក់ថាទិន្នន័យនេះត្រៀមខ្លួនដើម្បី
ទទួលយកការកែលម្អកែប្រែបាទឧទាហរណ៍បើលោកស្រីចង់កែប្រែទីនេះហើយលោកស្រីអាចលុបវាបាទឬក៏បាទឧទាហរណ៍របៀបនេះបាទអញ្ចឹងมันមានអ្វីស្មុគស្មាញច្រើនទេអស់លោកលោកស្រីអាចបន្ថែមទិន្នន័យជួឆនេះក៏បានដែរកែប្រែអ្វីដែលមាននៅលើនេះស្រាប់បាទបើលោកលោកស្រីចង់បន្ថែមទិន្នន័យនៅលើជួឆអស់លោកលោកស្រីត្រូវបង្កើតបាទជួឆថ្មីបាទដែលភាសាអង់គ្លេសគេហៅថា field បាទយើងអាចបង្កើត field ថ្មីនេះបានដោយយើងចុចលើប៊ូតុងមួយនេះពេលនោះវានឹងបង្កើត field ថ្មីបាទអញ្ចឹងបើសិនបើខ្ញុំចុចលើនេះខ្ញុំអាចដាក់ឈ្មោះ field ឧទាហរណ៍ខ្ញុំដាក់ឈ្មោះថានៅលើនេះយើងអត់មានឈ្មោះខេត្តទេអញ្ចឹងខ្ញុំដាក់ថានេះឈ្មោះខេត្តអញ្ចឹង province name អញ្ចឹងទៅបាទឬក៏ដាក់ថា provinceហើយយើងជ្រើសរើសប្រភេទទិន្នន័យដែលយើងអាចផ្ទុកនៅក្នុងជួរឆោនេះបានភាសាឈ្មោះវាជាអក្សរជាងវាជា text យើងជ្រើសរើសដាក់ជា text ឬក៏ string ហើយយើងជ្រើសរើសប្រវែងបាទយើងគិតថាតើប្រវែងប៉ុន្មានឈ្មោះក្នុងខេត្តឈ្មោះរបស់ខេត្តក្នុងប្រទេសយើងហើយយើងដាក់ចំនួនប្រវែងឲ្យបានសមស្របបាទកុំដាក់ឲ្យវាវែងពេកហើយក៏កុំដាក់ឲ្យវាខ្លីពេកបាទបើវាវែងពេកយើងប្រើមិនអស់លទ្ធភាពវានាំឲ្យខាតបាទខាតបរិមាណដែលត្រូវរក្សាទុកនៅលើអង្គចងចាំបាទពួកបរិមាណវាខ្ពស់វាច្រើនចំនួនវាច្រើនច្រើនគីឡូបៃតឬក៏មេហ្គាបៃតបាទអញ្ចឹងកុំដាក់វាច្រើនពេកហើយក៏កុំដាក់ឲ្យតូចពេកដែរពីព្រោះបើសិនជាវាតូចពេកវាតិចពេកយើងសរសេរឈ្មោះមិនអស់បាទសរសេរទៅវាដាច់អាកតុយខាងក្រោយហ្នឹងសរសេរមិនចូលទេបាទយើងសូមដាក់ឲ្យបានសមរម្យអរលោកលោកស្រីឲ្យពិនិត្យមើលឈ្មោះនៅស្រុកខ្មែរយើងខេត្តណាវែងជាងគេហើយរាប់ចំនួនតួអក្សរទៅហើយដាក់ឲ្យលើសបន្តិចបន្តួចដើម្បីសុវត្ថិភាពបាទយើងឈ្មោះខេត្តខ្ញុំដាក់ថាឧទាហរណ៍ថាខ្ញុំដាក់ថា30បាទខ្ញុំគិតថាក្រាន់ហើយ30អូខេបើនៅពេលនោះអស់លោកលោកស្រីនឹងឃើញថាអស់លោកលោកស្រីទទួលបានបាទតារាងនៅក្នុងតារាងនេះទទួលបានរបារបញ្ឈរមួយបាទជួយបញ្ឈរមួយដែលនៅក្នុងនោះអស់លោកលោកស្រីអាចសរសេរឈ្មោះខេត្តដាក់ចូលបានឧទាហរណ៍បាទនេះនៅក្នុងខេត្តខ្ញុំចេះតែថាទៅបាទឧទាហរណ៍ខ្ញុំថាខេត្តព្រៃវែងអញ្ចឹងទៅបាទគាត់តែជាឧទាហរណ៍ទេបាទភូមិនេះឃុំថ្មកែវនេះខ្ញុំមិនដឹងនៅក្នុងខេត្តណាដែរទេបាទបើមើលតាមលេខកូដខេត្តនេះលេខកូដខេត្តទី19បាទខ្ញុំមិនចាំថាខេត្តណាទេចំពោះឧទាហរណ៍នេះខ្ញុំគាត់តែដាក់ថាព្រីវែងជាគំរូមួយទេបើលោកលោកស្រីអាចកែប្រែបាទរឿងបានច្រើនយ៉ាងនៅក្នុងនេះបាទអញ្ចឹងអរលោកលោកស្រីឃើញកន្លងមកហើយមិនមានអ្វីស្មុគស្មាញទេអរលោកលោកស្រីបើក editing mode រួចហើយចាប់ផ្ដើមកែប្រែទិន្នន័យដែលមាននៅក្នុងតារាងនេះបើចំពោះការកែប្រែទិន្នន័យមួយចំនួនទៀតដែលមានភាពស្មុគស្មាញដែលពាក់ព័ន្ធជាមួយនឹងការគណនាអរលោកលោកស្រីត្រូវប្រើ
បាទអឺ field calculator នេះបាទនៅពេលដែលអស់លោកលោកស្រីចុចលើ field calculator អស់លោកលោកស្រីនឹងឃើញបាទនឹងឃើញរបៀបនេះបាទនឹងឃើញរបៀបនេះហើយអស់លោកលោកស្រីអាចកែប្រែវាបានបាទឧទាហរណ៍ប្រសិនបើខ្ញុំចង់ឲ្យជួឈ្មោះខេត្តនេះបាទជួឈ្មោះខេត្តនេះអឺឲ្យយកតម្លៃពីជួលេខកូដខេត្តបាទពេលនោះខ្ញុំអាចគណនាវាបានបាទដោយអឺ copy ទិន្នន័យពីអឺ pro code នេះបញ្ចូលមកក្នុង province code បាទនេះគ្រាន់តែជាឧទាហរណ៍បង្ហាញទេអស់លោកស្រីអាចគណនាមួយជួឈរនេះតែម្ដងជាងយើងគណនាដោយដក create new field ចេញហើយយើង update existing field បាទupdate existing field នេះមានន័យថាកែប្រែជួឈរអញ្ចឹងតើយើងចង់កែប្រែជួឈរមួយណាយើងជ្រើសរើសក្នុងនេះមកយើងសាកកែប្រែ province ចុចលើនេះរួចហើយអស់លោកលោកស្រីអាចវាយលេខឧទាហរណ៍បើសិនបើខ្ញុំវាយលេខដាក់ថាលេខ20 26ឧទាហរណ៍អញ្ចឹងពេលនោះមួយជួឈរនេះនឹងមានលេខ26ដូចគ្នាបាទសាកល្បងមើលយើងឃើញមួយជួឈរនេះមានទាំងប៉ុន្មានបាទទាំង1633ឃុំនឹងគឺមានលេខកូដខេត្ត26ដូចគ្នាបាទជាក់ស្ដែងយើងអត់មានខេត្តទី26ទេបាទនេះគ្រាន់តែជាឧទាហរណ៍ទេចាំបើសិនបើលោកលោកស្រីចង់ដាក់តម្លៃអ្វីមួយសូមប្រើបាទគេហៅ field calculator ហើយហៅកែប្រែទិន្នន័យនឹងមកបាទយើង update existing fieldយក province field វាហើយបើសិនមកខ្ញុំចង់ចម្លងទិន្នន័យពី pro code នេះបាទខ្ញុំវាយនៅក្នុងប្រឡោះនេះខ្ញុំអាចវាយពាក្យ pro code នេះតែម្ដងឬក៏ខ្ញុំ search លើនេះ search pro បាទយើងនឹងឃើញមាន pro code នេះ double click លើវានឹងបញ្ចូលតម្លៃមកក្នុងនេះបាទហើយនៅពេលដែលខ្ញុំចុច ok បាទតម្លៃនៅក្នុង province នេះនឹងប្រែប្រួលទៅតាមលេខកូដដែលនៅស្របគ្នាមានន័យថាដែលត្រូវគ្នាជាមួយនឹងជួរផ្ដេកនេះបាទពេលខ្ញុំចុច OK ហៅលោកស្រីឃើញហើយ16ដូចគ្នានឹង16ព្រោះវានៅលើជួរដេកដូចគ្នាបាទវិធីសាស្ត្រមានច្រើនអញ្ចឹងប្រសិនបើឧទាហរណ៍ប្រសិនបើខ្ញុំចង់បង្កើនតួលេខនេះពី10បាទពី16ទៅ26 19ទៅ29អញ្ចឹងខ្ញុំអាចគណនាម្សាទៀតទីហោថាស្មើបាទ update ស្មើ province មានន័យថា province នេះស្មើបាទខ្ញុំយកទីហោ province លេខកូដសម្រាប់ខេត្តមួយមួយ pro code នេះហួយហើយខ្ញុំបូកឲ្យ10ទីហោអញ្ចឹងបាទវិកលនីវាបាទអលោស្រីនឹងឃើញហើយមានការប្រែប្រួលបាទអញ្ចឹងវិធីសាស្ត្រក្នុងការកែប្រែទិន្នន័យនេះមានទាំងសាមញ្ញកែសម្បូលតួអក្សរមានទាំងស្មុគស្មាញដោយការកែប្រែមួយជួឈរតែម្ដងបាទហើយវិធីសាស្ត្រក្នុងការកែប្រែនេះមានឧបករណ៍ជំនួយនៅទីនេះបាទយើងអាចបង្កើត field ឬក៏ប្រសិនបើយើងចង់លុប field យើងចុចលើ delete fieldរួចហើយជ្រើសរើស field ដែលយើងត្រូវលុបឧទាហរណ៍ province អូខេមកបាទ
យើងបាត់ feel បាត់ feel ហើយវា feel province នេះទៅបាត់ហើយបើសិនមកខ្ញុំចង់លុប label off នេះបាទខ្ញុំលុបអាចលុបម្ដងទៀតជ្រើសរើសយក label off ព្រោះថា ok មកបាទនៅពេលដែលលោកលោកស្រីបញ្ចប់ហើយចង់រក្សាវាទុកអាចផ្លេចលើនេះដើម្បី save អ្វីដែលយើងបានកែប្រែវាហើយអាចបិទបាទបញ្ចប់ការកែសម្រួលយើងចុចបិទលើនេះបាទលោកស្រីអាចជ្រើសរើស save ឬក៏ discard បាទខ្ញុំមិនប៉ះពាល់ទៅនឹងដើមរបស់គេទេអញ្ចឹងខ្ញុំ discard វាចោលទៅបាទខ្ញុំសង្ឃឹមថាឆ្លងកាត់ប៉ុន្មាននាទីមកនេះអស់លោកស្រីអាចកែប្រែទៅនឹងបានដល់ខ្លួនឯងឈ្មោះដែលវាយខុសអាចកែឲ្យវាត្រូវវិញទៅបាទកណនីតួលេខមួយចំនួនឬក៏បង្កើត feel ឬក៏ជួយឈរថ្មីបាទវិធីសាស្ត្រក្នុងការកែប្រែនៅមានច្រើនទៀតដែលភាគច្រើននឹងស្មុគស្មាញហើយដែលវិធីសាស្ត្រស្មុគស្មាញនេះគឺដោយគឺអាស្រ័យលើការចង់កែប្រែរបស់យើងព្រោះឧទាហរណ៍ថាយើងចង់កែប្រែឈ្មោះឃុំនេះដែលបន្ថែមពាក្យខេត្តពីមុខឈ្មោះខេត្តពីមុខហើយបានបញ្ចេញពាក្យឃុំបាទអានឹងយើងអាចធ្វើបានអស់លោកលោកស្រីអាចធ្វើបានដោយប្រើបាទ feel calculator នេះបាទ feel calculator នេះមានសមត្ថភាពខ្ពស់មែនទែន powerful ហើយយើងអាចប្រើវាសម្រាប់បាទធ្វើការបានច្រើនយ៉ាងបាទអស់លោកលោកស្រីអាចប្រើវាក្នុងការវិភាគទិន្នន័យបានជាច្រើនយ៉ាងទៀតខ្ញុំនឹងបង្ហាញជូនពីការប្រើប្រាស់អា feel calculator ឬក៏ប្រអប់មុខងារផ្សេងមួយទៀតដែលប្រហាក់ប្រហែលនឹង feel calculator ដែរបាទទស្សនវិជ្ជានៅទីនេះនៅលើ feel calculator នេះនឹងដូចគ្នានៅវគ្គក្រោយទៀតប៉ុន្តែវាអាចខុសគ្នាតែលើឈ្មោះនេះទេគេមិនហៅថា feel calculator គេហៅថាអ្វីផ្សេងមួយទៀតទៅបាទអញ្ចឹងយើងនឹងជួបគ្នានៅវគ្គក្រោយហើយខ្ញុំនឹងបង្ហាញពីការប្រើប្រាស់បាទប្រអប់នេះប្រអប់ឧបករណ៍នេះដើម្បីធ្វើកិច្ចការជាច្រើនបាទប្រអប់នេះមានសមត្ថភាពខ្ពស់ណាស់ very very powerful យើងអាចប្រើវាបានធ្វើការងារបានច្រើនយ៉ាងអញ្ចឹងសម្រាប់ការកែប្រែទិន្នន័យ edit ទិន្នន័យខ្ញុំសូមបញ្ចប់ត្រឹមបាទផ្នែកទី4នេះហើយបាទផ្នែក3ខាងដើមយើងនិយាយអំពីការកែប្រែរូបរាងធរណីមាត្របាទរូបរាងធរណីមាត្រផ្នែកទី4ចុងក្រោយនេះយើងនិយាយអំពីការកែប្រែទិន្នន័យអភូមិសាស្ត្របាទទិន្នន័យមិនមែនភូមិសាស្ត្រអញ្ចឹងខ្ញុំសង្ឃឹមថាអស់លោកលោកស្រីអាចយកចំណេះដឹងពីប៉ុន្មានវគ្គនេះបាទ4វគ្គនេះទៅប្រើប្រាស់ដើម្បីកែលម្អទិន្នន័យអស់លោកលោកស្រីដើម្បីទៅធ្វើបច្ចុប្បន្នភាពទិន្នន័យបាទហើយបានសំស្របសម្រាប់ការប្រើប្រាស់ប្រចាំថ្ងៃការប្រើប្រាស់ជាក់ស្ដែងដែលអស់លោកលោកស្រីជួបប្រទះរៀងរៀងខ្លួនបាទអញ្ចឹងនៅពេលនេះខ្ញុំសូមបញ្ចប់ត្រឹមប៉ុណ្ណេះសូមអរគុណ